ំនួនអ្នកស្លាប់នៅធម្មយាត្រាហាជនៅអារ៉ាប៊ីសាអូឌីតកើនឡើងដល់ជាង 1,300 នាក់ចំពេលសីតុណ្ហភាពក្តៅខ្លាំងអាញាធរអារ៉ាប៊ីសាអូឌីតបានប្រកាសកាលពីថ្ងៃអាទិត្យថាមនុស្សជាង 1,300 នាក់បានស្លាប់ក្នុងអំឡុងពេលធ្វើធម្មយាត្រាហាជក្នុងឆ្នាំនេះនៅប្រទេសអារ៉ាប៊ីសាអូឌីតខណៈដែលអ្នកដែលមានស្វាមីភក្តិចំពោះសាសនាទាំងនោះគឺបានប្រឈមមុខនឹងសីតុណ្ហភាពក្តៅខ្លាំងនៅឯកន្លែងពិសិដ្ឋរបស់អ៊ីស្លាមក្នុងព្រះរាជាណាចក្រវៀកសាច់មួយនេះយោងតាមសារព័ត៌មាន VOA ចេញផ្សាយនៅថ្ងៃទី13ខែមិថុនាឆ្នាំ2024បានដឹងថារដ្ឋមន្ត្រីសុខាភិបាលអារ៉ាប៊ីសាអូឌីតលោកហាតប៊ីនអាបូរ៉ាហាំអាល់ចាឡាជែលបាននិយាយថា 83% នៃអ្នកស្លាប់ចំនួន 1,301 នាក់គឺជាអ្នកធ្វើធម្មយាត្រាដោយគ្មានការអនុញ្ញាតដែលបានដើរផ្លូវឆ្ងាយក្នុងសេតនភាពដែលកម្ដៅកាន់ឡើងដើម្បីធ្វើពិធីហាជនៅក្នុងនិងជុំវិញទីក្រុងដ៏បរិសុទ្ធមិចកាថ្លែងទៅកាន់ទូរទស្សន៍របស់រដ្ឋលោករដ្ឋមន្ត្រីបាននិយាយថាអ្នកធ្វើធម្មយាត្រាចំនួន95នាក់កំពុងត្រូវបានព្យាបាលនៅក្នុងមន្ទីរពេទ្យដែលខ្លះត្រូវបានដឹកតាមយន្តហោះទៅព្យាបាលនៅរដ្ឋធានីរីយ៉ាតលោកបានបន្តថាដំណើរការកំណត់អត្តសញ្ញាណត្រូវបានពន្យាពេលព្រោះមិនមានឯកសារបញ្ជាក់អត្តសញ្ញាណជាមួយអ្នកធម្មយាត្រាដែលស្លាប់ច្រើនអ្នកបតាមន្ត្រី២រូបនៅទីក្រុងកែអាបានឲ្យដឹងថាអ្នកស្លាប់រួមមានជនជាតិអេស៊ីបជាង660នាក់ហើយ31នាក់ក្នុងចំណោមនោះសុទ្ធតែជាអ្នកធ្វើធម្មយាត្រាដោយគ្មានការអនុញ្ញាតអញ្ញាធិបតេយ្យបាននិយាយថាប្រទេសអេស៊ីបបានដកហូតអញ្ញាតប័ណ្ណរបស់ទីភ្នាក់ងារទេសចរចំនួន16ដែលជួយអ្នកធ្វើធម្មយាត្រាដោយគ្មានការអនុញ្ញាតក្នុងការធ្វើដំណើរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតមន្ត្រីមួយរូបដែលបាននិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះដោយសារតែពួកគេមិនត្រូវបានអនុញ្ញាតឲ្យអ្នកកសាតខ្លីៗបាននិយាយថាភាគច្រើននៃអ្នកស្លាប់ត្រូវបានរាយការណ៍នៅឯមជ្ឈមណ្ឌលសង្គ្រោះបន្ទាន់ក្នុងសង្កាត់អាល់មូសៀសមរបស់ទីក្រុងមិកាអេស៊ីបបានបញ្ជូនអ្នកធ្វើធម្មយាត្រាដែលមានការអនុញ្ញាតច្រើនជាង 50,000 នាក់ទៅកាន់អារ៉ាប៊ីសាអូឌីតនៅឆ្នាំនេះអាញាធិបតេយ្យអារ៉ាប៊ីសាអូឌីតបានបង្ក្រាបអ្នកធ្វើធម្មយាត្រាដោយគ្មានការអនុញ្ញាតដោយបានបណ្តេញមនុស្សរាប់ម៉ឺននាក់ប៉ុន្តែមនុស្សជាច្រើនដែលភាគច្រើនជាជនជាតិអេស៊ីបបានគ្រប់គ្រងដើម្បីទៅដល់ទីស្ការៈក្នុងនឹងជុំវិញទីក្រុងមិចកាដែលខ្លះដើរដោយថ្មើរជើងមិនដូចអ្នកធម្មយាត្រាដែលមានការអនុញ្ញាតទេពួកគេមិនមានសន្តិគមសម្រាប់ត្រឡប់ស្នាក់នៅវិញដើម្បីគេចពីកម្ដៅដ៏ក្តៅក្រហាយនោះទេអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Bill Bright